ตาเจริญตรัมตรายเตนี่รือสจีวัทโธขนงกาบากบ่อกำปงแต่เพื่อดำนาเลยกันลงพลายพนายขังสนำซอกซอกสลับแต่รถยนต์ทนทุนมาเครื่องนี้บากมาปีขังกร้อยหายพี่เยี่ยมสิบเพลบังคอมดำใบยกพลายว่าเฮ้ยเดเปิลว่าบานหายสไลกับฮกดักเกตีนนี่บังเพื่อนร้านนี่เพลงใบแอดับใบสดบุญบ่เวลาว่าเกว่าลางว่าว่าขังสนำโยบ่ប្រិយមិត្តជាទីមេត្រីយើងវីដេអូឃ្លីបមួយដែលប្រិយមិត្តរបស់យើងបានផ្ញើមកកាន់អង្គភាពសារព័ត៌មានខ្វាក់សង្ខេបដើម្បីខ្សឹបជូនពាក់ព័ន្ធទៅនឹងករណីដែលគាត់ហួសចិត្តពួកគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ6ចិត្តដល់ព្រែកអញ្ចាញបងប្អូនកំពុងតែធ្វើដំណើរលើគន្លងផ្លូវផ្នែកខាងស្ដាំរបស់គាត់សុកសុកមានទាំងឡានផងមានទាំងម៉ូតូគេផងបន្តបន្តហូរហែណាស្រាប់តែធ្វើដំណើរលើផ្លូវខាងស្ដាំរបស់គាត់សុកសុកហ្នឹងមានរថយន្តត្រង់នេះបងប្អូនដែលគាត់តាមថតពីក្រោយនេះបាទស្លាកលេខនៃកំពង់ធំ 3A1304 បើកមកពីខាងក្រោយនៅលើកន្លងផ្លូវផ្នែកខាងស្ដាំដូចគ្នាហើយព្យាយាមសិភ្លេហើយសិភ្លេទៀតសិភ្លេហើយសិភ្លេទៀតដើម្បីឲ្យឡានប្រកួតដែលកំពុងបើកលើកន្លងខាងស្ដាំដូចគ្នាហ្នឹងកិច្ចចេញហើយគេយកផ្លូវវ៉ាបាទដល់ពេលសិភ្លេញយពេកចឹងទៅបងប្រុសគាត់ក៏កិច្ចឡានឡើងមកខាងឆ្វេងបន្តិចមកដើម្បីឲ្យឡានត្រង់នឹងវ៉ាបដោយទៅដល់ពេលវ៉ាបានស្រាប់តែភិកាឡានត្រង់នឹងសេកកំហុកដាក់ពួកគាត់បន្ថែមទៀតនេះបយងតាមសម្ដីរបស់បងប្រុសគាត់បានផ្ដាល់ឲ្យយើងខ្ញុំជាអង្គភាពសារព័ត៌មាន Fashion Cam ហើយនេះគាត់ជាយាមវ៉ាបងប្អូនគាត់ជាយាមវ៉ាវិញគាត់ឡើងមកខាងឆ្វេងនៅលើកន្លងផ្លូវនឹងដើម្បីវ៉ាថតសកម្មភាពឡាននឹងថតឲ្យបានស្លាកលេខឡាននឹងឲ្យគាត់ព្យាយាមចូលទៅកន្លងផ្លូវខាងស្ដាំរបស់គាត់វិញនេះអ្វីដែលបងប្រុសគាត់បានផ្ដាល់មកហើយវីដេអូនេះគាត់ថតនៅវេលាខ្ទង់ម៉ោង7ជាងយប់មិញបាទយប់ថ្ងៃទី5ខែមេសាឆ្នាំ2024បងប្អូនណាតាមពិតទៅអ្វីដែលគាត់បានផ្ញើមកកាន់អង្គភាពសារព័ត៌មាន Question Cam យើងដើម្បីខ្សឹបជូននេះអត់មានចេតនាឬក៏បំណងណាដើម្បីឈ្នះចាញ់ទេក៏ប៉ុន្តែគាត់ចង់សំណូមពរឲ្យម្ចាស់រថយន្តឬក៏អ្នកបើករថយន្តនឹងឲ្យចេះយកយល់អធិស្ឋានហើយឲ្យចូលរួមចំណែកគោរពច្បាប់ចរាចរណ៍ផងកុំព្យាយាមបំពានព្រោះវាអាចផ្ដល់ផលប៉ះពាល់ទាំងយើងជាអ្នកបើកបរឡាននឹងផ្ទាល់ផងទាំងអ្នករួមដំណើរលើផ្លូវជាមួយយើងផងនេះហើយក៏ជាសារដល់អ្នកបើករថយន្តផ្សេងផ្សេងទៀតមិនថារថយន្តធំក្តីរថយន្តតូចក្តីកង់ម៉ូតូក្តីទេគឺត្រូវតែនាំគ្នាចូលរួមចំណែកគោរពទាំងអស់គ្នាបើកាលណាយើងមិនចូលរួមចំណែកគោរពច្បាប់ចរាចរណ៍ទេគឺយើងនឹងមានហានិភ័យក្នុងការជួបគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវនឹងហើយអញ្ចឹងយើងអត់អាចចូលរួមចំណែកកាត់បន្ថយអត្រាស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ឬក៏អត្រាដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងកាន់តែច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងបានទេអញ្ចឹងចូលរួមចំណែកទាំងអស់គ្នាទៅតាមអ្វីដែលយើងបានដឹងបានយល់ពាក់ព័ន្ធទៅនឹងការបើកបរនៅតាមផ្លូវសាធារណៈហើយការបើកបរតាមផ្លូវសាធារណៈទៀតសោតនេះទាំងម៉ូតូក្តីទាំងរថយន្តក្តីតូចធំនឹងគឺសំខាន់ណាស់ត្រូវយល់ដឹងពីច្បាប់ចរាចរណ៍បើទោះបីថាយើងមិនទូលំទូលាយក៏ដោយក៏ប៉ុន្តែផ្នែកមួយចំនួនដែលសំខាន់នៅក្នុងការធ្វើដំណើរហ្នឹងគឺយើងត្រូវតែជ្រាបត្រូវតែដឹងទាំងអស់គ្នាទោះយ៉ាងដូចក្នុងករណីវ៉ាជែងជាដើមឡាក់ឡាក់អញ្ចឹងតើយើងគួរវ៉ាជែងនៅក្នុងស្ថានភាពបែបណាហើយយើងគួរវ៉ាជែងនៅកន្លងផ្លូវណាមួយបាទឲ្យវាត្រូវតាមច្បាប់ហើយវាបញ្ជាក់បាននៅគ្រោះថ្នាក់ដែលវាអាចកើតឡើងជាយថាហេតុទៀតនោះអរគុណឲ្យបងប្អូនសង្ឃឹមជួយ share វីដេអូនេះមួយដើម្បីបានដល់ម្ចាស់ឬក៏អ្នកបើករថយន្តខាងលើឲ្យគាត់បានជ្រាបផងថាតើគាត់ពិតជាបានបំពេញដោយដែលបងប្រុសគាត់បានផ្ញើមកកាន់អង្គភាពសារព័ត៌មាន Fashion Cam ដែរឬទេហើយបើសិនជាមិនបានបំពេញដោយអ្វីដែលបងប្រុសលើកឡើងទេអាចបកស្រាយបានយើងនឹងផ្សាយជូនវិញប៉ុន្តែបើក្នុងករណីដោយអ្វីដែលបងប្រុសលើកឡើងសូមមេត្តាបញ្ឈប់ទៅចូលរួមធ្វើម៉េចដើម្បីទប់ស្កាត់បញ្ហាទាំងឡាយណាដែលវាអាចកើតឡើងជាយថាហេតុមិនសំដៅដោយចំពោះបងប្រុសដែលជាអ្នកបញ្ជារថយន្តត្រង់ខាងលើនេះទេគឺទាំងព្រមអ្នកណាក៏ដោយអ្នកប្រើប្រាស់ផ្លូវត្រូវចូលរួមចំណែកទាំងអស់គ្នាបាទអរគុណនេះបងប្អូនឡាននេះលេខ 3A1304 បងទៅឡើងវ៉ាគេបាទឡើងវ៉ាវ៉ាខាងស្ដាំយោហ្មងវ៉ាខាងស្ដាំអីចាំលេខឲ្យមើលស្ថានភាពផ្លូវអញ្ចឹងមើលទេបងប្អូនហើយសភាពផ្លូវផ្លូវភ្លួអញ្ចឹងគាត់
bữa thấy có thể lăng cả lớn cái này nè, cả lớn hàng chuối mà thấy lăng cả lăng quá đó, mà nó cốt quá ra cả lớn nè, lăng quá khăn số năm kia nè, hay chụp lê to mọn.